កូនខ្ញុំរៀនតាំងពីព្រលឹមតូចប្លុកឲ្យស្មាននឹងទាន់ចូលផ្ទះទេយីថាកូនខ្ញុំវាល្អនោះល្អមកនឹងទាន់មកពីផ្ទះទៀតចុំមកឲ្យតានោះចុំ បាទ ហើយអត់មានអីជិះទេកូន មានអីជីហកដើ ចុំហើយកូនឯងស្មាននឹងទៅមកពីរៀនកូន ទៅមកដើរមកយឺតពេក ហ្នឹងហើយហើយនិយាយថាកូនឯងពាក់មួកហ្នឹងទៅអីកូន គាត់ពាក់ មួកធំលេះកូន អូគាត់ដាក់កូនម៉ែឆ្លាតណាស់ ហ្នឹង បាទអត់ដើរអត់ដើរកិច្ចសាលាដើរបុកសាលាយកហ្មង អីដើរបុកស្លាមក បាទកុំឲ្យពុកក្បាលនេះចាំបានយកពាក់មួកធំហ្នឹងណា ជុំយោកូនខ្ញុំល្អណាស់មួយលោកអើយលោកលោកឆ្លាតនោះដើរបុកស្លាមានដើរកិច្ចស្លាទេនេះអូយឲ្យសិតពាក់មួកសុវត្ថិភាពទៀតអស់ចាមកអូបើកូនខ្ញុំកូនខ្ញុំប្រឹងរៀនណាស់ណាស្មាននឹងទៅមកពីរៀនអូ